ខេបាត់មកយូរបងប្អូនអើយមេឃភ្លៀងដល់កហើយមេឃបាទបងសូវីខ្ញុំដៃថ្មីលោកគ្រូមិនដឹងជំរុះឬជំរុញមួយណាល្អទេបាទអឺមួយណាក៏បានដូចគ្នាដែរបងជំរុះក៏បានជំរុញក៏បានគាត់ថាដូចវីដេអូចាស់ចាស់ធ្លាប់និយាយអញ្ចឹងណាយើងជំរុះអឺយើងត្រូវសន្មតថាតើតាចន្ទទីយើងបានដាក់ជីគ្រប់គ្រាន់ ដើមដងល្អមានកម្លាំងណាបាទហើយយើងមានទុនគ្រប់គ្រាន់ក្នុងការចំណាយទៅលើជីទៅលើថ្នាំអីផ្សេងផ្សេងអញ្ចឹងទៅបាទពួកកន្លងមកឆ្នាំមុនមុនមានបងប្អូនយើងគាត់ធ្លាប់ជំរុះអឺគាត់បាញ់ជំរុះបានដល់វគ្គបញ្ចេញត្រួយជួនកាលបានប្រទីមការហើយស្រាប់តែគាត់ថាអត់មានលទ្ធភាពបាញ់បន្តទេសំបីតាកាល់ស្យូមបូរ៉ុនសំបីតាស៊ីវិតសំបីតាអីហ្នឹងក៏អត់មានលុយទិញបាញ់បាញ់តែថ្នាំពុលអញ្ចឹងធ្វើឲ្យគាត់ជំរុះបរាជ័យអាហ្នឹងគឺមានន័យថា ឃើញគេជំរុះបានធ្វើតាមគេទាំងយើងអត់មានផែនការច្បាស់លាស់ក្នុងការធ្វើបាទដល់អញ្ចឹងយើងក៏ហក់លក់តាមគេទៅក្រែងលោវាបានហែផ្សងសំណាងដល់ពេលលទ្ធផលចុងក្រោយគឺចន្ទទីយើងវាអន់អញ្ចឹងទៅបាទវាមានអីបងប្អូនបាទបើយើងដើមក៏មិនសូវកម្លាំងថែក៏មិនសូវបានដិតដល់គ្រប់គ្រាន់ហើយយើងទៅបាញ់ជំរុះតាមគេអាហ្នឹងមិនកើតបើថាស្ទើរលុយស្ទើរទុនអាហ្នឹងយើងជំរុញទៅល្អជាងណាបាទ OK បើយើងមានលទ្ធភាពគ្រប់គ្រាន់ OK ដីយើងល្អចន្ទទីដើមដងកម្លាំងគ្រប់អាយុយើងមានទុនក្នុងការប្រើប្រាស់ជីប្រើប្រើប្រាស់ថ្នាំ OK អានឹងយើងជំរុះចោះព្រោះដោយសារអីការចំណាយវាខ្ពស់ជាងជំរុញតិចហើយកាលណាយើងបាញ់ជំរុះព្រោះជំរុះយើងធ្វើឲ្យវាចេញមកស្មើគ្នាព្រមគ្នាល្អណាបងយូលុចលោកគ្រូបើជំរុញតម្លៃមិនវិញលោកគ្រូជំរុញមួយឈុត96000អាហ្នឹងអាឈុតអឺមួយត្រួយផ្កាណា បាទអាហ្នឹងលីទឹកបាន1000លីត្រតែបើយើងឈុតធម្មតាដែលយើងថាអេចង់ឲ្យវាល្អដើមល្អអីយើងមិនបាច់បខំវាពេកអាហ្នឹងវាលបាក់លើនឹងខុសគ្នា10000ទៅ20000នេះទេក្នុង1000លីត្រណាបាទខុសគ្នា10000 10000ជាងហ្នឹងឯងបងសារ៉ាវុធវ៉ាបងកំបោរកសិកម្មគេលក់តម្លៃប្រមាណបងអឺសម្រាប់ខ្ញុំអត់មានទេណាបងកំបោរកសិកម្មប៉ុន្តែទូទៅអាហ្នឹងវាគេលក់មួយបេវាលបាក់ក្នុង4 50000នេះហ្នឹងបងបាទកំបោរកសិកម្មណា បើតាមដឹងតម្លៃវាលបាក់ហ្នឹងវាមិនមិនមិនថ្លៃទេហ្នឹងបាទអឺក្រចេះ3 4ថ្ងៃនេះភ្លៀងជាប់រហូតបងបាទអូដូចតែគ្នាបងអើយខាងខ្ញុំនេះក៏អញ្ចឹងដែរសំបីថ្ងៃហ្នឹង2ដង3ដងហើយនេះភ្លៀងបាទតែបើកថ្ងៃមិញមកបន្តិចហ្នឹងបើកថ្ងៃហ្នឹងម៉ោង6បាត់អាឡូទៅហើយបាទម៉ោង5 40ម៉ោង5 50ហើយនេះថ្ងៃសម្លឹងរូងបាត់ហើយបាទអញ្ចឹងបើកថ្ងៃបានផ្លែតយប់ហ្នឹងមកទៀតបងរិទ្ធី ប្អូនជីម្សៅលាយជាមួយជីគីមីដាក់កប់ក្នុងដីបានអត់ប្អូនបានបង OK ល្អបើសិនជាយើងលាយជាមួយកប់អាហ្នឹងកាន់តែល្អបងបាទអត់អីទេអឺសម្រាប់ម្ដាម powder យើងលាយជាមួយនឹងជីគីមីកប់គល់ណាវាជួយធ្វើឲ្យរឹសស្បៃហ្នឹងវាលះបឺតយកអាជីគីមីដែលយើងកប់ទៅហ្នឹងបឺតបានលឿនហើយបឺតបានអស់ពីដីបាទបឺតបានសពល្អព្រោះអាហ្នឹងវាជំនួយ បាទអាឬអាជីម្សៅហ្នឹងវាធ្វើឲ្យដីយើងត្រជាក់ល្អបដុះរឹសបាទវាព្យាបាលដីវាធ្វើឲ្យដីយើងធូរបង្កើតអតិសង្គមប្រាណក្នុងដីបាទអាហ្នឹងវាជារឿងល្អទេយើងប្រើចោះអត់អីទេបងណាប្រើចោះអឺបងថេងណាប៊ុនថេងជីត្រីមួយកានលាយទឹកប្រមាណលីត្រហើយមួយដើមប្រើប្រមាណលីត្រមួយដើម powder មួយកញ្ចប់លាយបានប្រមាណលីត្រទឹកតម្លៃយ៉ាងម៉េចបាទអរគុណបង ម្ដាម powder មួយកញ្ចប់30000លាយបាន1000លីត្រហើយសម្រាប់ជីកានជីត្រីជាទូទៅ30លីត្របាទមួយកានហ្នឹងគឺយើងលាយបានតែ2000លីត្រទេអាហ្នឹងយើងសម្រាប់ស្រោចគល់ណាអាហ្នឹងបើយើងប្រើជីត្រីហើយបើសិនជាបងអាចផលិតបានខ្លួនឯងអាហ្នឹងក៏ល្អដែរជីត្រីណាជីផ្លែឈើប៉ុន្តែដោយឡែកម្ដាម powder គឺមួយកញ្ចប់វាប្រើបាន1000លីត្រហើយយើងស្រោចទៅម្ដាមយើងស្រោច10លីត្រអីចឹងទៅជីត្រីខ្ញុំមានមិនច្រើនទេបាទខ្ញុំមានមិនច្រើនទេបងប្អូនអឺតែកំហាប់វាខាប់ល្អគួរសមដែរណាតម្លៃវាមួយកាន2ដល់100000បាទ120,000តែប៉ុណ្្នឹងទេបាទអឺបងប្អូនអាចផលិតខ្លួនឯងបានខ្ញុំធ្លាប់បានបញ្យល់ពីដើមដៃមកហើយណាអឺរបៀបធ្វើជីផ្លែឈើឬក៏ជីត្រីជីម្សៅជីកប៉ុសជីអីចឹងទៅបាទជីសរីរាង្គជីគោកណាបាទអញ្ចឹងគឺវីដេអូចាស់ចាស់បងប្អូនចូលមើលក្នុង page ទៅឃើញហើយខ្ញុំបានណែនាំខ្លះខ្លះមួយចំនួនទៅអញ្ចឹងបងប្អូនយើងអាចធ្វើតាមនឹងបានតែបើថាអូគ្មានពេលសោះ រវល់ខ្លាំងអត់មានពេលធ្វើ OK ក៏បងប្អូនទិញទៅបាទទិញតាមតំបន់តាមទីផ្សារដែលបងប្អូនគិតថាអាចមានណាណាបាទបើសិនជាអាចទិញបានក៏ទិញចោះអត់អីទេបាទតែបើថារកទិញអត់បាន OK បងប្អូនអាចយកពីខ្ញុំទៅបាទព្រោះមួយកាន30ម៉ឺនអាមួយកាន30មួយកាន2 10ម៉ឺននេះដែរបាទអញ្ចឹងគីឡូគិតថាអេខ្ជិលចង់ចំណាយណាទិញអឺផលិតខ្លួនឯងបានក៏ផលិតចោះអាហ្នឹងអត់អីទេបាទធ្វើតាមគ្មានលុយធ្វើទេបាទបើអត់មានលុយធ្វើមកគេទៅបងអើយធ្វើចន្ទីកាលដែលយើងធ្វើតាមហ្នឹងបើសិនជាដីច្រើនអាហ្នឹងយើងត្រូវការចំណាយបើដីតិចអាហ្នឹងយើងប្រើកម្លាំងខ្លួនយើងប្រហែលជាមិនចំណាយច្រើនទេបាទដូចជាយើងធ្វើជីត្រីយើងធ្វើជីកប៉ោះធ្វើមេឃឲ្យស្អាតធ្វើអីហ្នឹងយើងមិនមិនអីទេអាហ្នឹងបើយើងចំណាយចំណាយតិចបំផុតទេចំណាយទុនណាបាទខ្ញុំគិតថាវាមិនជាអីទេតែបើសិនជាបងប្រើជីថ្នាំឧទាហរណ៍ថាកាល់ស្យូមបូរ៉ុនស៊ីវីតឬក៏អីផ្សេងផ្សេងអាហ្នឹងគឺយើងត្រូវការចំណាយទិញហើយបាទហើយបើសិនជាមួយដប30000 35000 40000ប្រើបានទឹក1000លីត្រយើងអត់មានលទ្ធភាពប្រើទៀតអាហ្នឹងយោបល់ខ្ញុំខ្ញុំគិតថាយើងគួរមកឲ្យគេទៅណាមកឲ្យគេទៅយើងស្វាយយើងបានគេធ្វើបានដិតដល់អីចឹងទៅគេប្រើជីប្រើថ្នាំអានឹងអាចល្អស្វាយយើងផងបាទវាបានបានល្អចន្ទីយើងដែរអឺសាសាសាក្មេងឌឺចន្ទីខ្សោយដើមធ្វើមិនលោកគ្រូបាទបើចន្ទីខ្សោយដើមត្រូវដាក់ជីពីដើមដៃបើសិនជាខ្សោយដើមចេះអាហ្នឹងយើងនិយាយឲ្យតាមលំដាប់បណ្ដោយជំហានទី1ធ្វើម៉េចឲ្យស្អាតបន្ទាប់ពីធ្វើម៉េចស្អាតរួចយើងបាញ់លាងដើមបើករណីចាំបាច់តែបើសិនជាស្វាយយើងវាមិនអីទេយើងក៏មិនចាំបាច់លាងដែរយើងធ្វើមែកតូចខាងក្នុងឲ្យតែស្អាតធ្វើស្មៅឲ្យស្អាតដាក់ជីជើងក្រោមអាហ្នឹងមានន័យថាស្ដារដើមមកវិញហើយបាទតែបើសិនជាយើងស្រឡាញ់ចន្ទីថាអេខ្ញុំចង់បាញ់ជំនួយឬក៏បាញ់លាងដើមទៅមួយជើង OK អាហ្នឹងកាន់តែល្អទៅទៀតអញ្ចឹងដើម្បីស្ដារដើមបន្ទាប់ពីបេះផ្លែរួចដែលដើមវាខ្សោយហ្នឹងគឺត្រូវតែដាក់ជីអត់មានមកប្រឡែងចោលហើយឃើញចន្ទីអន់ស្លឹកមិនសូវលាស់ហើយយើងគិតថាវាមិនអីអត់ទេអាហ្នឹងគឺយើងដាច់ខាតត្រូវតែធ្វើហើយបាទអញ្ចឹងសំខាន់ណាបាទស្ដារដើមមកវិញអាហ្នឹងខ្សោយដើមណាបាទហើយបើចង់ច្បាស់ទៅទៀតអឺចង់ដឹងថាខ្សោយដើមមូលហេតុអីដោយសារខ្វះជីដីមិនសូវល្អឬក៏ឬឬក៏វាមានជំងឺឬក៏វាមានរោគ OK ថតចន្ទីឲ្យស្អាតថតជារូបភាព4 10សន្លឹកអីមកហើយវីដេអូខ្លីៗបន្តិចតិចមកកន្លះនាទី1នាទីអីក៏បានដែរហើយ chat ចូល page ខ្ញុំនឹងពន្យល់តាមនឹងទៀតមើលតាមជាក់ស្ដែងណាបាច់បារម្ភទេរឿងហ្នឹងយើងកែមកវិញបានទេស្រួលធ្វើទេខ្លាចតែយើងរវល់ច្រើនយើងអត់មានពេលយើងអត់បានអនុវត្តវាបាទបងរាវិតបាទលោកគ្រូ Super Farm បាញ់ទៅលើដំណាំផ្សេងផ្សេងបានឬអត់ឬមួយក៏បាញ់តែចន្ទីមួយមុខគត់អឺ Super Farm បាញ់បានដំឡូងមីចន្ទីតងែនមានតរេនស្រូវដំណាំផ្សេងផ្សេងបានបាទយើងបាញ់បានបងណាអត់ជាបញ្ហាទេបានគ្រប់មុខទាំងអស់បាទអឺបងរ៉ាឌីបោះដុំឲ្យបានគ្រប់មុខលោកគ្រូ G16 3ដើមអាចប្រើលើចន្ទីបានអត់បានបងបាន16 3ដើមបានប្រើល្អបងអត់អីទេបើប្រភេទម្សៅឬក៏ប្រភេទទឹកអាហ្នឹងយើងបាញ់លើស្លឹកតែបើប្រភេទគ្រាប់គេផលិតជាបេអាហ្នឹងគឺយើងសម្រាប់ដាក់ជីជើងក្រោមបាទដាក់ឲ្យវាតាមរឹសស្បៃវាស៊ីណាបងបាទ16 3ដើមបានប្រើបានអាហ្នឹងមានអីដូចអាហ្នឹងដូចជីកែងដែរហ្នឹងបាទ OK អញ្ចឹងសម្រាប់វីដេអូនេះសូមប៉ុណ្ណឹងចោះហើយបងប្អូនត្រូវការជីថ្នាំណែមួយរយៈនេះថ្នាំអឺមេឃភ្លៀងខ្លាំងត្រូវការថ្នាំស្មៅអីមានចូលស្តុកវិញហើយណាហើយសម្រាប់ត្រូវការឈុតជំរុះឈុតបំពន់ឈុតពៅឈុតជំនួយអីអាចតំណតំណងមកបានតាមរយៈលេខទូរស័ព្ទដែលមាននៅខាងលើវីដេអូបាទជាពិសេសលេខ Telegram 088 898 44 22ហើយនឹងមួយខ្សែទៀត071អានឹងប្រព័ន្ធមិត្ត phone ដូចគ្នាណាបាទ79 77 126បាទហើយនឹង012 98 44 22 010 97 71 26បាទអាចតាក់ទងមកបានហើយបើសិនជាការ live វីដេអូរបស់ខ្ញុំនិយាយទៅអាចនឹងលើសឬក៏ខ្វះខុសត្រូវអីតិចតួចក៏ជាអាស្រ័យបាទព្រោះខាន់និយាយវីដេអូយូរដូចចង់អាដេបអាដប់បងប្អូនបាទហើយនិយាយពេលខ្លះនិយាយត្រង់និយាយនិយាយបានផ្លែអញ្ចឹងភ្លៀងដេញដល់អញ្ចឹងវាអត់បានក្តៅគូតនិយាយអត់បានជក់បាទដល់អញ្ចឹងវាច្រើនតែខុសត្រូវអីតិចតួចអធិស្ឋាន OK អញ្ចឹងអរគុណច្រើនបាទសូមប៉ុណ្្នឹងចុះបាទ។